ី1លោកស្រីប្រិមត្តរុទ្ធិសនិកជនជាទីគោរពនិងជាទីមេត្រីសូមរីករាយនឹងតាមដានទស្សនានៅជំនួបគូប្រដាល់ពិសេសទី5កំពុងអ្នកប្រយុទ្ធគូស្រង Fighter on Fire ទឹកទី1បងគូលប្រហមលេនពលឺមកពីក្លឹបអូយកាប់ចានមកជើងលើចម្រុនក៏ប៉ុន្តែចម្រុនមិនតក់ស្លុតទេគឺយើងទឹកធ្វេងមកយើងសងវិញចូលដល់ទឹកធ្វេងអមបងលើកក្លាក៏បង្គូលភឿវិញដែរភឿក៏ទឹកធ្វេងកណ្ដាប់ដៃរបស់អាយ៉ាណែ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 ដេញតាមទឹកដំវៃធ្វេងធ្វេងថែមជឹកវងអូយចម្រុនក៏មិនធម្មតាដែរទឹកតែកំពូលណាមកលេងដូចគ្នាវៃក្មេងក៏បានទឹកចិត្តបាទមោះមុតមែនតែនកាប់ជើងក្រោមទឹកថែមគោពេញគោក្លៀកលើកជើងបំរុងនឹងថែមមកជំនន់ជើងឆ្វេងទៅទៀតព្រលឺទាត់ក្រោមកណ្ដាប់ដៃវាយចូលទៅលើផ្ទៃមុខចម្រុនចម្រុនខាវសងជង្គង់ស្ដាំព្រលឺជង្គង់ចម្រុនអោបោកប្រាញរៀងខ្លួនអាយ៉ាពុះកែងចូលក្រាថ្ងាស់ហើយឆ្វេងរបស់ចម្រុនកាប់ជើងក្រោមរៀងខ្លួនក៏មិនដែរទម្ងន់ជើងរបស់ព្រលឺធ្ងន់ជាងធ្វើឲ្យចម្រុនបាទអុកគូតគាត់ក្រោមមកយើងមកលើពលឺចម្រុនវាយឆ្វេងចម្រុនថែមឆ្វេងរាប់ដៃពលឺឆ្វេងត្រាំអូយបងពេញទៅមុខកាប់ជើងថែមរាប់ដៃកែងបត់ខាងស្ដាំពត់កែងពត់កែងឆ្វេងកែងរៀងខ្លួនទឹកក្រោមអោបជាប់កសោបអោបដោយតាំងខ្សែរេងទៀតបាលោះយ៉ាងណាយាយបបែកមិនចាញ់គូបាទកីឡាករវ័យចាស់ទេណែបណ្ដាប់ដៃវាយចូលពេញពេញពលឺចម្រុនជង្គង់ស្ដាំបានមកជង្គង់វិញកំសាបអូនទៅពីហើយមើលទឹកមុខបាទគេថាអត់មានភ័យតក់ស្លុតអីទេកែងអាយ៉ាមួយជង្គង់អូយចុកណាស់ឥឡូវនេះងើបលោតបាទសម្រួលអារម្មណ៍រូបភាពយឺតយឺតទាំងអស់គ្នាសវ៉ាមកហើយហឹបមកជង្គង់មិនអាចបន្លំបានទេចូលពេញល្អណាស់បាទជង្គង់នេះគេថាមានចេតនាបុកលើតំបន់ហាមឃាត់ឥឡូវនេះយើងរីករាយគូស្នាប់ការប្រកួតបន្តក្រោយពីសម្រួលអារម្មណ៍រួចរាល់ពេលលានការប្រកួតនៅសល់ខ្លីមែនតើគាត់ក្រោមលុកឆ្វេងបានបដៃចប់ទឹកទី1យូជាងទឹកបាទឥឡូវនេះយើងរីករាយនឹងទស្សនាបន្តសិនមកទឹកទី2ជំនួបរវាងកីឡាករគូប្រដាល់ពិសេសទី5នៃគូចុងក្រោយរយៈមួយជើងអីយោឆ្វេងម្នាក់ម្ដាយថែមឆ្វេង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 ទៀតល្អណាស់បង្គោលភឿចំរិនកំពុងជាយាមអាយ៉ាសុខចិត្តដើរដល់ជើងយ៉ាងណាក្ដីក៏ប៉ុន្តែនៅតែជាយាមវាយទៅលើផ្ទៃមុខរបស់កីឡាករបង្គោលក្រហមលិនពលឺគង្គំចំរិនចាប់កាច់ពលឺវាយស្ដាប់បានម្ដាយវិញចូលគុំតិចចំរិនធាក់ក្រោមមួយពីរជង្គង់ចម្រុនជង្គង់ចម្រុនពលឺជង្គង់ពលឺអូហយលោកអញ្ញាកណ្ដាលយាយបំបែកមកកណ្ដាលទេសវិញវាយចំលក្ខណៈបច្ចេកទេសល្អណាស់កាប់ជើងក្រោមរៀងខ្លួនអាយ៉ាឆ្វេងម្នាក់ម្ដាយឆ្វេងស្ដាប់មួយពីរខាងស្ដាំឆ្វេងខាងឆ្វេងខាងឆ្វេងវាយស្ដាំ
លើកអុកអូយកំហឹងរស់លីនបលឺបាទលើកសុកចំនួនអុកបាទចូលកាត់ជើងក្រោមដោះដូរក្នុងកណ្ដាប់ដៃឆ្វេងរបស់ចំនួនអត់បញ្ហាលើតាត់ក្រោមចំនួនខាវឆ្វេងបលឺវៃស្ដាំទៅវិញចង្គង់ចំនួនណែបណ្ដាប់ដៃដោះដូរទំនួនជើងទៀតហើយស្ដាំឆ្វេងអូយសំណាងណាបាទចេះលិទ្ធជង្គង់តាន់កុំអីមកជើងកាប់ចានចូលពេញយ៉ាងកបាត់គាត់ក្រោមរៀងខ្លួនប៉ុន្តែជើងធ្ងន់របស់កីឡាករលេងបលឺធ្វើឲ្យចំនួនដួលបលឺនៅទៀមគាត់ក្រោមបាទទៅលើជើងចំនួនរត់នេះខ្សោយជើងបន្តិចគឺថាមកជើងមកជើងរបស់បលឺថឹកប៉ើងចំនួននោះកាប់ជើងក្រោមមកជើងទៀតបាទសំហោវិញអរគុណឥឡូវនេះមានការគ្រប់គ្រងច្រើនណាស់ពីបងប្អូនទស្សនិកជនរបស់យើងដល់បងប្អូនទាំងពីរនេះគឺជាតំពាំងហើយដើម្បីស្នងឫស្សីទៅថ្ងៃអនាគត1 2ទាត់1 2វៃអោបកាប់ជើងក្រោមកាប់ថែមមួយជើងចូលពេញដល់ដើមទ្រូងរត់មកវិញចម្រុនខាវឆ្វេងចង្គង់ស្ដាំរបស់ចម្រុនចូលពេញតាមព្រំខាវឆ្វេងទត់ស្ដាំពលឺទត់ក្រោមសងវិញចម្រុនទប់ចំហអូយសឹងតែមិនជាប់កាប់ជើងក្រោមដោះដូរក្នុងកណ្ដាប់ដៃ1 2របស់ចម្រុនចូលក្រោមឃ្លីហើយចម្រុនមានឱកាសមកតែត្រូវបានលោកអាជ្ញាកដាលទៅស្កាត់បំបាយភ្លាមពេលវេលានៃការពូទឹកទី2នេះនៅសល់ជាង30វិនាទីទត់ជើងក្រោមរៀងខ្លួនក្នុងកណ្ដាប់ដៃរបស់ចម្រុនយ៉ាងម៉េចហើយពីក្រោមអូយចូលតំបន់ហាមខាត់ទៀតហើយបាទទាត់អមិញមិញនេះប៉ះបាទកន្លែងពិសេសចាប់ទឹកទី2រងចាំទស្សនានៅទឹកទី3បន្តទឹកទី3សំលោកលោកស្រីប្រិមត្តទរទស្សនកជននឹងរីករាយបាទទស្សនាទឹកទី3ជំនួបគូប្រដាល់ពិសេសទី5ដែរជាគូចុងក្រោយជើងបាគុំខាវឆ្វេងដណ្ដប់ដៃឆ្វេងរៀងខ្លួនកែងដណ្ដប់ពុកកែងឆ្វេងមួយកែងវិញទៅលើបាទបន្ទូក្បាលរបស់កីឡាករបង្គោលក្រហមអាយ៉ាខាវឆ្វេងគាត់ឆ្វេងបៃឆ្វេងខាវស្ដាំរៀងខ្លួនគុំតាអាយ៉ាអូលេងសិតាក៏បាច់យកបាទក្លុកកម្លែងទៀតចាប់អោបជង្គង់ស្ដាំបុកស្ដាំសងមកជង្គង់វិញចាប់កាច់រុញទប់កែងបាទជិចទៅនឹងជាចង្អររបស់ចម្រុនរុញយកចម្រុនចូលអីយយមួយដៃហើយថែមមួយដៃទៀតទៀងក្បាលជង្គង់ចុះក្រោមបិទការពារខ្លាចជង្គង់របស់ចម្រុនអុកចូលកណ្ដាលថ្ងាសយ៉ាងបិទទៅហើយអីយយមួយដៃរបស់ពលឺលើកកញ្ចប់មាត់ថែមម្ដាយទៀតពីដៃទួនទាត់ក្រោមទាត់សងបណ្ដាប់ដៃស្ដាំចូលនឹងឆ្វេងទាញក្បាលចុះក្រោមទាត់ស្ដាំមកជើងហើយហើយក៏ដើរចូលទាត់ឆ្វេងបីស្ដាំម្ដាយវិញស្ដាំទៀតទៅលើអូយវាយប្រហែលមនុស្សពេញវ័យហើយបើវាយនេះមើលទៅបច្ចេកទេសនៃការវាយកំពុងក្រោមរៀងស្រុតកម្លាំងតិចហើយតែខាវ
ស្ដាំបដៃវិញយកមកជើងដោះដូរនឹងកណ្ដាប់ដៃស្ដាំរបស់ចម្រុនអពលឺចម្រុនជង្គង់ពីរជង្គង់គាត់កងស្មងកណ្ដាប់ដៃព្យាយាមដេញវាយស្ដាំឆ្វេងខាងស្ដាំគាត់ក្រោមមកហើយមកហើយបលឺអែមយេជើងដាក់ចូលកាប់ជើងក្រោមរៀងខ្លួនវាយអាចចម្រុតអុកគូទៀតអត់ដាប់ដៃអូយអាយ៉ាអើយបកគុណសអបលឺដល់គាត់កំពុងតែចុកអួលរមូលអាកន្លែងតំបន់ពិសេសរីអាចចម្រុតនេះមានឱកាសចិត្តថែពីក្រោយបាទតត់វែងវាយស្ដាំដាប់កាច់រៀងខ្លួនរុញព្រួលព្រួលតាទូចាប់ដឹកទី3ទឹកទី4លោកលោកស្រីប្រិមត្តទូរទស្សនិកជនឥឡូវនេះពេលវេលានៃការប្រកួតទឹកទី4ចូលមកដល់ហើយស្វាគមន៍មួយជើងម្នាក់មួយពីរអបជង្គង់ក្រាំជង្គង់ក្រាំកែងមួយបេះចូលមកដល់នេះស្ទើបាទដល់ក្លៃពេកែងក្លៃវត្តវែងបិស្ដាំឆ្វេងស្ដាំមកលើទីមុខរបស់ចម្រុនចម្រុនដាក់ចូលក៏ប៉ុន្តែបលឺនៅមានឱកាសការប្រើជើងគាត់ក្រោមជង្គង់ស្ដាំរបស់ចម្រុនចាប់កាច់ធ្វើឲ្យចម្រុនទួលទៅតែឯងលើតក្រោមចម្រុនក៏ទាត់មកដែរដាំអោបកាច់ជង្គង់ក្រាំចម្រុនចម្រុនទាត់ទៅយោសងវិញបលឺបលឺបដូរកណ្ដាប់ដៃស្ដាំចម្រុនខៅឆ្វេងកម្រាចូលបាទមិនចំគោដៅល្អទេគាត់បំពង់ស្មងមិនដាប់ដៃណែវាយចូលពេញទៅមុខទៀតសងទៅវិញពីបដៃអត់បានផលអោបជាប់សบายទៅយាយព្រោះតារៀងសោយកម្លាំងអូយបាទអង្គមកចំមកកន្លែងនឹងទៀតលឺហួសចិត្តដែរដាប់ដៃស្ដាំវាយចូលបោកទៀតរៀងគុនតិចសុកចម្រុនអីយយពេញម្ដាយនេះហែមម្ដាយទៀតរុញចាច់បណ្ដាប់ដៃស្ដាំទុកជង្គង់ទៅហើយជួយស្ដាំកាប់ជើងក្រោមចម្រុននឹងដើរចូលទៅបីយើបាទចូលធ្វើបាល់សាក់ឲ្យបលឺយ៉ាងណាក្ដីក៏បានដល់ព្យាយាមណែបាក់ពីងាយបាយឆ្វេងថែមបាត់ស្ដាំកែងជង្គង់ថែម
ើងគង់កណ្ដាប់ដៃស្ដាំសងគាត់កណ្ដាប់ដៃស្ដាំអូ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 យ៉ាងកណ្ដាប់ប្រាប់ទៅបង្គោលក្រហមមកពលខ្លួនបានរហ័សបន្តិចដល់ចូលទៅទៀតអាយ៉ាអាយ៉ាផ្លាប់មួយដៃដាល់មុខមួយដៃទៀតហែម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 ពុះកងវិញសូវវិញហើយឱកាសល្អរបស់ចម្រុនវិញអូយបាទចប់ទឹកទី4ទឹកទី5ជាទឹកផ្ដាច់ប្រត់រីរេនឹងបន្តទស្សនាទឹកទី5ដែលជាទឹកផ្ដាច់ប្រត់ហើយមង្គលក្រមលិនពុនលឺមង្គលខៀវសុកចម្រុនគុំជុំគុំបត់ថែមកណ្ដាប់ដៃកណ្ដាប់ដៃ1 2 1 2ចូលផ្ទៃមុខសងទៅវិញ1 2មកវិញដែរកែងកែងខាលស្ដាំឆ្វេងដេញតាមរលជើងលើកជើងគាត់បាទក៏ដួលតែជាមួយគ្នាអូយពិតជាអស្ចារ្យមែនមែនបាទសម្រាប់អ្នកទាំងពីរក្រាក់សង្វៀនតែម្ដងកាប់ជើងក្រោមហើយដល់ខ្ញុំដើរចូលចម្រុនប៉ុន្តែពលឺគាត់ក្រោមបដូរក្រាប់ដៃស្ដាំពីដៃឆ្វេងពីដៃ1 2ឱកាសជង្គង់របស់ចម្រុនហើយដេញតាមគឺទាត់ទាត់ធាក់ពធាក់ជង្គង់កែងកែងអូយអញ្ញាកដាលបានប្រកបមានទៅលើចម្រុនដាក់ឲ្យដាក់ផងបាទកុំឲ្យអូមួយដៃឲ្យរុញបន្ថែមទៀតណែអូយមួយដៃរបស់ពលឺថែមបន្ថែមទៀតធ្វើឲ្យចម្រុនបាទនៅពេលនេះមកគូសកាប់ពុកកហេតហេតបាទហើយឥឡូវនេះប្រាស់ឡើងទៅមើលមើលអូកំពុងសឡឹងមើលណាលេចដល់កើតនេះអាយ៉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 ាចូលអត់ប្រត់នឹងស្រួលទេក៏ប៉ុន្តែទឹកចិត្តរបស់ចម្រុនបាទនេះតែមិនចុះញោមងើបឡើងយ៉ាងសង្ហាយ៉ាងកណ្ដាលរាប់បានត្រឹមតែ8ប៉ុណ្ណោះរើសថ្មិញអឺប្រដាប់ការពៀតថ្មិញដើម្បីទៅលាងសម្អាតឲ្យធ្វើការតពួកពេលវេលានៃការប្រកួតទៅតែអស់ជាង1នាទីទេនៅក្នុងទឹកទី5ដែលជាទឹកប្រាច់ប្រត់ដាប់ដៃវៃមាត់ដៃហើយក៏កាន់បន្តហើយនេះទស្សនាការប្រកួតបន្តពេលវេលាមកដល់ស្ដាំគាត់វៃស្ដាំរៀបជាប់ជើងគង់ស្ដាំទាត់ស្ដាំទាត់ស្ដាំចម្រុងអាយយ៉ូយមាត់ដៃទៀតចូលកណ្ដាលមុខពេញបឹបប្រកួតសញ្ញាកណ្ដាលរាប់1លើកទី2នៅក្នុងទឹកទី5អូបិឈប់តែម្ដងមើលទៅចម្រុនបាទមិនចង់ចុះចាញ់ទេក៏ប៉ុន្តែព្យាយាមងើបឈរតែងើបមិនរួចបាទធ្វើឲ្យអាញាកដាលមើលសភាពមិនស្រួលបាទក៏បញ្ឈប់ការប្រកួតត្រឹមទឹកទី5នេះតែម្ដងមកបណ្ដៃបណ្ដៃមិនស្រាលទេបងបងប្អូនហើយក៏ដេញបំរុងកងកែងពីក្រោយនេះបរិយាដាក់ទៅអត់កុំដួលតន់មិនអីបណ្ដៃកុំកជាទៀតអេបាទបង្គោលក្រហមដៃនេះមហាកណ្ដាប់ដៃបង្គោលក្រហមលីនបង្គោលខៀវដល់កីឡាករបលឺឈ្នះដោយសុកចម្រុនបង្គោលខៀវសន្លប់នៅក្នុងទឹកទី5